ព័ត៌មានអាប់ដេតថ្មីថ្មីក្តៅក្តៅអ៊ុយក្រែនឲ្យទីហ៊ានខ្លួននៅរោងចក្រស្លតដែកទីក្រុងម៉ារីយូផូលចុះចាញ់បន្ទាប់ពីចរចាជាមួយរុស្ស៊ីសវាគមប្រិមត្តវិលមកកាន់នេតិព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard អ៊ុយក្រែនទំនងជាយល់ព្រមចំពោះលក្ខខណ្ឌរបស់រុស្ស៊ីក្នុងការឲ្យទីហ៊ានរបស់ខ្លួននៅក្នុងរោងចក្រស្លតដែកអាសូវស្តាល់ចុះចាញ់ខណៈដែលកំពុងមានការចរចាជាមួយរុស្ស៊ីដើម្បីជម្លៀសទីហ៊ានចេញពីរោងចក្រដែកអាសូវស្តាល់ស្ថិតក្នុងទីក្រុងម៉ារីយូផូលនេះបើយោងតាមការបញ្ជាក់របស់វិទ្យាស្ថានសិក្សាពីសង្គ្រាមវិទ្យាស្ថាននេះនិយាយក្នុងការវិតម្លាយចុងក្រោយរបស់ខ្លួនថាអ្នកការពារនៅក្នុងទីក្រុងម៉ារីយូផូលដែលជាប់នៅក្នុងរោងចក្រស្លតដែកអាសូវស្តាល់ទំនងជាធ្វើការចុះចាញ់ក្រោយពេលមន្ត្រីអ៊ុយក្រែនធ្វើការចរចាពីវិធានការជម្លៀសចេញជាមួយវិមានក្រឹមឡាំងវិមានក្រឹមឡាំងប្រហែលជាយល់ព្រមចំពោះការចោះចាញ់របស់ទីហ៊ាននៅរោងចក្រស្លតដែកអាសូវស្តាល់ដើម្បីពន្លឿនសមត្ថភាពរបស់រុស្ស៊ីក្នុងការប្រកាសការគ្រប់គ្រងទាំងស្រុងលើទីក្រុងម៉ារីយូផូលវិជាស្ថាននេះបាននិយាយផងដែរថាការបាទមានការឆ្លើយតបចម្រុះនៅលើបណ្ដាញសង្គមចំពោះព្រឹត្តិការណ៍នេះដែលមានអ្នកខ្លះរិះគន់រដ្ឋាភិបាលរុស្ស៊ីចំពោះការចរចាជាមួយនឹងភារវករនិងពួកណាស៊ីអ៊ុយក្រែនយោងប្រភពពីអាល់ចាហ្សារ៉ាអញ្ចឹងបងប្អូនទាំងអស់គ្នាបាទអ៊ុយក្រែនបានប្រកាសឲ្យកងទ័ពរបស់ខ្លួនឲ្យចុះចាញ់បាទឲ្យកងទ័ពរបស់ខ្លួននឹងធ្វើការចុះចាញ់រុស្ស៊ីបាទដែលទីហ៊ានជាប់គាំងនៅរោងចក្របាទស្លតដែកអាសូវស្តាល់ណារោងចក្រស្លតដែកអាសូវស្តាល់អញ្ចឹងមកដល់ពេលនេះខាងរុស្ស៊ីនោះក៏មានការប្រតិកម្មទៅលើរដ្ឋាភិបាលដែរថាហេតុអ្វីបានជាទៅចរចាបាទណាឲ្យគេចុះចាញ់បាទទៅហ៊ានរបស់អ៊ុយក្រែននៅក្នុងរោងចក្រដែកបាទអាសូវស្តាល់នៅសល់ត្រឹមតែជាង200នាក់តែប៉ុណ្ណោះហេតុអ្វីមិនបាទកំតិចទៅបាទប្រិយមិត្តកំតិចមិនបានចេះតែស្រួលទេបើសិនជាវាយបែកគឺវាយបែកតាំងពីយូរយារណាស់មកហើយបាទរោងចក្រដែកអាសូវស្តាល់នោះដោយសារតែរោងចក្រនេះគឺជារោងចក្រដ៏ធំបំផុតរបស់អ៊ុយក្រែនបាទរោងចក្រដ៏ធំបំផុតរបស់អ៊ុយក្រែនហើយណាមួយវិញទៀតអ៊ុយក្រែនក៏បានប្រកាសដែរប្រកាសយ៉ាងម៉េចគឺប្រកាសប្រយុទ្ធដល់ដង្ហើមចុងក្រោយបាទនេះគឺជាក្តីព្រួយបារម្ភមានន័យថាគឺប្រយុទ្ធរហូតបាទតលតែស្លាប់អតិហ៊ានអ៊ុយក្រែនបានរុស្ស៊ីអាចទទួលបានជ័យជំនះបើពុំដូច្នោះទេគឺមិនចោះចាញ់ទេបាទគឺមិនចោះចាញ់ទេណាប្រិមត្តបាទគឺមិនចោះចាញ់ទេអញ្ចឹងបងប្អូនទាំងអស់គ្នាអតេតងតំណឹងព័ត៌មាននេះបងប្អូនចូលរួមបញ្ចេញមតិយោបល់មកម្នាក់មួយផងតេតងតំណឹងព័ត៌មានថ្មីក្តៅក្តៅអាប់ដេតទើបតែបញ្ចប់មកនេះបាទអញ្ចឹងបងប្អូនទាំងអស់គ្នាចូលរួមបញ្ចេញមតិយោបល់តាមការគូជាចុងក្រោយបាទសូមជម្រាបលា